យើងឯងអ្នកប្រយុទ្ធកំពូលធម្មពលអេមទីជូនលោកអ្នកដល់គោលដៅមិនថាលោកអ្នកបំពេញការងារនេះហត់យ៉ាងណាឆេមពៀនអាចជួយលោកអ្នកបានទឹកទី1ទឹកទី1 Round 1មនុស្សជន911នៅឈរត្រឹងណឡើយអរគុណឆេមពៀនបាទធ្លាប់តែកីឡាករអាស៊ីខ្ញុំដល់ពេលពិធីករឡើងទៅអធិប្បាយកពស់បហាបហែលដល់ពេលដាក់ពីររូបនេះទៅគឺថាខ្ញុំចាច់ដាច់តែប្រោះបាទអឺថាមិនបានទេព្រោះកាឡូធ្ងន់ណាស់កាឡូ78គីឡូក្រាមហើយអត់សូវមានសាច់ឯឆ្អឹងសុទ្ធតែម្ដងសាច់របស់គាត់មិនមិនអស់ហើយសំនាងដើរចូល911មនុស្សជន911គាត់ជើងក្រោមរបស់សំណាងញាក់មួយសំណាងធ្វើបាត់តាត់មួយជារបស់សាប៊ឺសាប៊ឺម៉ាត់មួយអត់ចូលអូហូយកាត់ទទួលជើងក្រោមមួយបាទតាត់មួយតាត់ជើងក្រោមបងប្អូនទស្សនិកជននៅទីនេះទស្សនាក៏ដល់ហូបិចបិចឆាហើយបាទសាប៊ឺញាក់ញាក់ព្រមសំណាងសារ៉េទាត់ជើងក្រៅមួយទាត់សងមកវិញអីយ៉ាដៃមួយទៀតតែមិនចូលទេទាត់ជើងក្រៅរបស់សាប៊ឺចូលក្នុងហាក់ទល់មួយរបស់សាប៊ឺសំណាងទាញដៃមួយសាប៊ឺទាញដៃម៉ាត់ដល់ទេទាត់មួយសងមកវិញរបស់សំណាងដៃរបស់សាប៊ឺជើងរបស់សាប៊ឺអត់តន់ធ្វើឲ្យបានទេគាត់ជើងក្រោមរបស់សំណាងដៃរបស់សាប៊ឺជើងរបស់សាប៊ឺជើងរបស់អេរ៉ង់ចង្កងរបស់សាប៊ឺអីយ៉ូកែងរបស់សាប៊ឺទៀតអីយ៉ាចង្កងរបស់សាប៊ឺអូអេរ៉ង់អេរ៉ង់រូបនេះគឺថាចេះមកផ្លេអាសំណាងដូព្រំសំណាងសរេសរេអសរេមិនចាញ់ទេសរេអូជើងរបស់សាប៊ឺល្អដៃរបស់សាប៊ឺក៏ល្អបាទរុនទះជើងរបស់សំណាងដៃរបស់សាប៊ឺជង្គង់ហោះរបស់សំណាងជង្គង់របស់សាប៊ឺជង្គង់របស់សាប៊ឺចាប់កាច់ជង្គង់របស់សាប៊ឺអេល្អយ៉ាងនេះបាទចាប់ទឹកទី1ទី1លោកអាយអ្នកប្រយុទ្ធកំពូលធម្មពលអេមទីជើងឯងអ្នកប្រយុទ្ធកំពូលធម្មពលអ្នកប្រយុទ្ធនៅលើវាខ្សាច់ជាមួយនឹងទី1មនុស្សជន911 Round 2បាត់ជើងរបស់សាប៊ឺជើងសងរបស់សាប៊ឺដៃ1 2
ចង្គង់របស់សាបើចង្គង់របស់សាបើចង្គង់របស់សាបើចាប់កាច់អីយូយជើងធួនធួនរបស់សំណាងជើងរបស់ធួនធួនរបស់សាបើនេះទៀតជើងរបស់សាបើដៃរបស់សាបើអូយល្អណាស់សាបើនេះបើសាបើចង្គង់សាបើអូចាប់កាច់មួយរបស់សំណាងណាងចូលអ្នកមួយដៃរបស់សាបើដៃរបស់សាបើចង្គង់របស់សាបើចង្គង់របស់សាបើរឺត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 បាទអូណាបាទសាបើនេះចេះមកកាប្លេអេរ៉ង់បាទប៉ុន្តែអេរ៉ង់ចេះគុណខ្មែរបាទបបៃជាមួយចាប់តែអីអូយដៃមួយពីររបស់សំណាងដៃមួយទៀតរបស់សំណាងដៃផ្សងរបស់សាបើកាយរបស់សំណាងដៃមួយពីររបស់សាបើដៃមួយពីររបស់សំណាងសាបើក៏សងវិញដែរអរគុណឆេមពៀនផ្ដល់ធម្មពលដល់អស្ចារ្យចាប់កាច់កាយរបស់សាបើកាយរបស់សំណាងលោកអញ្ញាកដាលោកលងវិបុលកាយរបស់សាបើកាយរបស់សំណាងកាយរបស់សំណាងកាយរបស់សំណាងមកដល់អូយចូលដៃរបស់សាបើវិញដៃរបស់សំណាងជង្គង់របស់សាបើជង្គង់របស់សំណាងកាយរបស់សំណាងជង្គង់របស់សំណាងកាយរបស់សំណាងកាយរបស់សំណាងកាយរបស់សាបើអូយសូមសម្លេងឲ្យខ្លាំងខ្លាំងទឹកទី2សំណាងធ្វើភ្ជុះធ្វើភ្លៀងឲ្យសាបើដៃរបស់សាបើក៏ធន់ដូចគ្នាដៃរបស់សាបើចូលពេញសាច់សំណាងអូយដៃរបស់សាបើដាក់កាយរបស់សាបើដៃរបស់សាបើចាប់ទឹកទី2អាយូអរគុណឆេមពៀនលោកអាយអ្នកប្រជុំកំពូលធម្មពលឆេមពៀនសាបើទឹកទី3រ៉ោនទី3រ៉ោន3ឆេមពៀនប្រដៅធម្មពលដ៏អស្ចារ្យចូលទៅហើយសំណាងអ្នកដែរចូលតែសាបើអ្នកទាត់គាត់ជើងមុខតែអត់ត្រូវទេបាទទាត់ព្រះពាយដៃមួយតែទាត់មិនដល់អូយជើងសងដៃណែណែណែបាទដៃរបស់សាបើក៏ល្អដែរចាប់កាច់ជង្គង់របស់សាបើជង្គង់របស់សាបើកាយរបស់សាបើជង្គង់របស់សាបើណែមកឈុតនេះសាបើវាយម្នាក់ឯងសំណាងគាត់តទេដៃមួយពីរសងទៅសងមកទេអត់មានអ្នកណាលើសាបើគេលើហើយនេះសាបើលើហើយនេះជើងរបស់សំណាងដៃរបស់សាបើជើងរបស់សាបើតែមិនត្រូវអូយជង្គង់របស់សាបើអាប្រេដឲ្យលោកអាញាកណ្ដាលចាប់ទាត់បង្គោលសបន្តការប្រកួតកែងរបស់សំណាង
របស់សាប៊ឺចាប់កាច់កែរបស់សាប៊ឺបាទទៅកែរបស់សំណាងនេះលោកអាញាកដាលចាប់បបែកអើចូលដៃរបស់សាប៊ឺធុនដៃរបស់សាប៊ឺធុនចាប់កាច់អើយចង្កូលរបស់សំណាងចង្កូលរបស់សាប៊ឺកែរបស់សំណាងអាយុយអាយុយអ្នកណាទៅកែរបស់សំណាងបាទទួលទាំងពីរអាយ៉ាអាយុយទាត់មួយជើងរបស់សំណាងជើងជើងរបស់សាប៊ឺវិញអាយុយសំណាងដាច់ហើយមួយទៅមួយមកជង្គង់របស់សំណាងជង្គង់របស់សាប៊ឺចាប់កាច់ជង្គង់របស់សាប៊ឺលោកអាញាកណ្ដាលចាប់បបែកទឹកទី3ហើយបាទកាច់របស់សាប៊ឺអូយអរគុណពេជ្រសាប៊ឺកំពុងឆេមពៀនចាប់ទឹកទី3ហើយលោកអាយអ្នកប្រជុំកំពូលធម្មពលឆេមពៀនទឹកទី4 World Champion គុំមិត្តភាពអន្តរជាតិទី1ទឹកទី4 Round 4ទឹកទី4 Round 4ដៃរបស់សាបាទាត់របស់សាបាទាត់សាបាដៃបើជើងផងដៃផងរបស់សាបាលឿនមកគេដែរបាទអ្នកលេងគុនខ្មែរមកពីប្រទេសអ៊ីរ៉ង់ជង្គង់របស់សាបាជើងរបស់សំណាងដៃរបស់សាបាចាប់កាច់ជង្គង់របស់សាបាជង្គង់របស់សាបាអាចូលលោកអ្នកកណ្ដាប្រាប់ថាប្រាប់សាបាឲ្យឡើងជង្គង់លឺលឺនេះមកទាត់របស់សាទាត់របស់សាបាក៏ទាត់បាទបងប្អូនទស្សនានៅទីនេះហូដៃរបស់សាបាជើងរបស់សាបាអត់ដល់ចូលចាប់ហើយជង្គង់របស់សាបាចាប់កាច់ជង្គង់របស់សាបាជង្គង់របស់សាបាអូទាត់ជើងរបស់សំណាងដៃរបស់សំណាងដៃរបស់សំណាងកែរបស់សាបាកែរបស់សាបាចាប់រឺតកែរបស់បង្កាយទៅមកកែរបស់សំណាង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 កែកែរបស់សំណាងដៃរបស់សំណាងបាសនាបាកែងគួរនេះមានមន្តធៀបអីយល់សាបាសាបាសបងអើយដៃរបស់សាបាចូលពេញដៃរបស់សាបាជើងរបស់សំណាងកិច្ចមួយអីយ៉ាជុំជុំរបស់សាបាសំណាងចូលហើយ
សំណាងអាយយ៉ូចាប់ទឹកទី4ជើងឯងអ្នកប្រយុទ្ធកំពូលធម្មពលអេមទីកំពូលអ្នកប្រយុទ្ធធម្មពលឆេមពៀន Final Round Final Round ទឹកទី5ទឹកទី5 Final Round ជើងជើងសងទៅវិញបាទមួយចិត្តឯងមួយចិត្តជើងកែងខ្លីនឹងឲ្យដៃកែងសម្រាប់របស់ព្រមសំណាងកែងទៀតហើយកែងរបស់អើយសាបាក៏ចេះដែរអាជើងរបស់សំណាងជាប់ប្រាស់ជើងរបស់សំណាងសាបាជើងរបស់សំណាងដៃរបស់សាបាជើងរបស់សាបាអាយូយសាបាចេញមកផ្លែមកផ្លែធួនធួនណាតែសំណាងវាតែច្បាស់ច្បាស់មួយមួយអាវុធរបស់គាត់ដៃរបស់សាបាចាប់បានជង្គង់របស់សាបាជង្គង់របស់សំណាងចាប់កាត់មកហើយចាប់កាត់មកហើយអូយមុខរបស់សាបានេះឡើងក៏ហុំញ៉ាំងឲ្យឡើងប៉ុលឲ្យបាទសាកេងអាយូយអាយូយមកឆាកលែងខ្លួនរបស់សាបាបាញ់មិញជង្គង់របស់សំណាងញ៉ាំងក្តារចាប់បបែកអូកាឡាចេញមក5ទឹកពេញហើយអ្នកទាំងពីរនេះបាទដៃផងជើងផងរបស់សំណាងចូលពេញសាច់ដៃរបស់មនុស្សយន្ត911ដៃរបស់សាបាអាយុយអាយុយបាទពោះរបស់សំណាងពេញចូលកណ្ដាលព្រះក្រា1-2កាយរបស់សាបាកាយរបស់សាបាជើងរបស់សំណាងដៃរបស់សំណាងដៃរបស់សាបាដៃរបស់សំណាងទៅមកដៃរបស់សាបាតែមិនដល់ទេកន្លងក៏ព្រមសំណាងឆាក់ផុត1-2អត់ដល់នេះនេះ5ទឹកហើយដៃរបស់សាបាមិនដល់តែដៃរបស់ព្រមសំណាងចូលពេញបាទជើងពេញសាច់របស់អូយជង្គង់បាស់របស់សំណាងដៃរបស់សំណាងទៀតបាទធួនធួនណាអាវុធរបស់គាត់នេះដរិចឆ្វេងចាប់ទឹកទី5ចាប់ទឹកទី5ហើយបាទឥឡូវនេះលទ្ធផលសម្រាប់លើគណៈវិនិច្ឆ័យលោកនឹងផ្ដល់បន្ទាល់ការចាញ់ឈ្នះពេញ5ទឹកអ្នកណាវាយចូលច្រើនបានពិន្ទុបង្គោលក្រហមមនុស្សយន្ត911ព្រមសំណាងទទួលជ័យជំនះដោយពិន្ទុជើងឯកអ្នកប្រយុទ្ធកំពូលធម្មពលអេមទី